គូនយើងចង់ជាតាមបៃតងឆ្វេងស្ដាំបងណាបៃតងរញ៉ៃឆ្វេងបៃស្ដាំជួយជំរុញខ្សែក្រវាត់ទី3ទឹកទី1បាទអូយណៃរឿងបណ្ដាបោះជីកគោណាតាតាឈ្នះបណ្ដាលួចវិញអត់មានជឿទេលួចបណ្ដាតាចាំមិនមកឆោតឈ្នះលោកគ្រីស្ទានរបស់លោកគណៈតែចាក់ទៅគាត់ទីគ្រីរបស់គណៈចាក់ដល់បាទបាទចាក់បាត់ស្គីមិនស្ទឹកតែគូនេះឡើងមកដល់ហើយតែរូបវីដេអូឡាយនេះបាញ់មិនទេបងប្អូននេះបន្តការប្រកួតតឡាយយកមកទស្សនាការប្រកួតជាតោអូយបាទបានច្រាបោះចោលនៅដល់បាញ់មិនពេកតែកាក់គួយលោកគ្រីស្ទានតាមចូលរបស់លោកគណៈបាទនេះទៅស្រាជុំតទៀតតាមជុំចុះទៅទីកន្លែងកាត់នេះអូជុំជុំប្រាជឿនយ៉ាងណាក៏បានដែរលេខបោះទៅតាមដល់មកបានចាំទៅពីមកចាប់គេដែរបានតែមួយនេះចាំរៀបចំថ្ងៃនេះអាចខែខែបានដូចថ្ងៃនេះមើលបោះជុំទៅលោកសុខាដាក់មកសិនយ៉ាមកច្រើនតាមចូលមករៀបបានចេញទៅដូចគ្នាយ៉ាមកវិញទុកទៅមកចូលវិញយ៉ាមកបានទេបាត់ស្ដាប់ស្ដាប់មកជាដាក់ផ្សេងទៅរៀបបងប្អូនទៅតែធាក់ចោលចេញបៃជួបពោះទៅធ្វើតលោកបណ្ណា
ឈៀងរ៉ាជុំគុំប៉ុណ្ណាជុំគុំឈោកឈៀងរ៉ាលោកកញ្ញាកណ្ដាលសូមញ៉ៃបបៃបាទបងប្អូនយើងចង់ឃើញមកគឺមានឡាយសុភាបាទឡាយហើយទេរឿងប៉ុណ្ណាជូនចាប់ទៅឡាយនេះអត់ទៅណាលោកកញ្ញាកណ្ដាលសូមចាក់ក្នុងបបៃបាទការប្រកួតប្រាំទឹកទៀតច្រត់ចេញបាទពីឈឺជាងទៅធៀវបាត់កាត់ពីលើមកមួយរួចអត់មែនតែតែមកដាក់គុំគាត់លេងជឺជឺនេះអាយចាក់ស្ដាំអូចូលដៃបាទចាក់ទៀតស្ដាំមកជឺរ៉ាត់នេះនេះអត់ណាក់ខ្លាចទៅបោកចាក់ស្ដាំមកវាមិនថាថាផុតគឺមកណាក់ទៅទៅដល់ចូលជាក្រាត់ថយថយតាមវិញទៅបងចេញតាមវិញទៅជុំគប់មួយណាជុំគប់ទៅណាចាំជុំគប់តាមឯងមួយ
ុំគប់ຕົកគប់ហើយនេះវាអត់ចេះទេអូឡាគាត់ដៃម្ល៉េះតាមចូលពីរបស់ដាក់ជុំដងគាត់ជាដកយកពីឡងសិនតែតាមរបស់របស់ណាលូផៅពីចូលទីដាក់វិញតាមចូលទៅទីនេះព្រឹកសាយរបស់ទី3ទឹកទី4បាទចូលដល់ទឹកទី4ហើយរបស់បាក់បងទូលផងក៏គេចូលជាងណាហើយទេជឿតែជាងណាដល់ពេលជឿបាទហើយត្រង់មួយចូលគេស្ដាប់គាត់ត្រង់ពីរបស់គាត់លើចាបាទគាត់ទូលទូលបាត់ហើយបាទហើយហើយមួយបាទមកដាក់ខ្វាយណៃបាទជាងក្រោយជិះបងជុំត
ៅហើយទូចាក់ទៅទៅមកទៅណាជុំគុំរឿងមកណាទស្សនាការប្រកួតជាបន្តតបផ្នែកជាបន្តមកណាជាងរាលោកកាលមកតិចតិចទៀតទៅដាក់ដាក់ទៅវិញជឿលោកមកណាណាពីជាងចាក់ជុំតាមតែមកជុំកាលមករត់ណារត់ព្រោះយ៉ាងតែត្រាមកខំជឿណតបចាក់ជុំមកបងបាទត្រាចោលតែមកពីមកណាលោកខុនឌីម៉ាកំពុងតែសម្រួលឲ្យកីឡាករឆោនជើងទីសិនបាទលោកអញ្ញាកាប្រាក់តរោបាក់គួតបាទប្រុកបញ្ញាតិចតំបន់កណ្ដាលតំបន់ចំណុចក្រហមបាទស្លោកតោះដល់ទៅមកទៅជាគុកមានជាគុកខំច្រើនជាគុកមានចាក់ជាគុកតោះគាត់វិញទីជាការនៅទីណាចាក់ជាគុកមានជុំគុករបស់របស់ពីរបីជាគុកការរបស់គុកលោកខំច្រើនចាក់ជាគុកមានណាទៅឡើងណាជុំកញ្ញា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